ông chủ tịch bậc cao bản to cái chấm đà ca đi tệ vị thì sạ mạ ca chia bản to từ ni dương bản to thưa sạ mạ ca lời ca chấm to từ nâng ai cả sa ni ni ca pi mà sơ mình nâng bậc mình ni dương bản sạ đập sẽ đây chấm to vẽ phòn từ nâng ai cả sa tương lai đại ông nhóm đây bản chặt thân chia bậc hết ai cả sa y bảy chia nằm bông ni ông nhóm đây សាលាដបងនឹងស្ដាប់សេចក្តីជំទាស់ពាក់ព័ន្ធនឹងឯកសារក្នុងសម័យកម្មពជាប្រជាធិបតេយ្យដែលអង្គជំរះសាលាដបងមានបំណងដាក់ចំពោះមុខខ្លួនអនុលោមតាមសេចក្តីបង្គាប់របស់អង្គជំរះសាលាដបងនៅក្នុងអនុសរណៈ ជា159ជាដំបូងយើងនឹងស្ដាប់ការជំទាស់លើឯកសារប្រភេទA1អង្គជំរះផ្ដល់វេទិកាពេលវេលាចំនួន2ម៉ោងទៅមេធាវីការពារក្តីទាំង3ក្រុមដើម្បីលើកឡើងនៅសេចក្តីជំទាស់របស់ខ្លួន ការបែងចែកពេលវេលាពីម៉ោងនេះគឺអាស្រ័យទៅលើក្រុមមេធាវីការពារក្តីនីមួយៗពិភាក្សាក្នុងការបែងចែកពេលវេលាផ្ទុយទៅវិញប្រសិនបើក្រុមមេធាវីទាំង3ក្រុមមិនមានការបែងចែកពេលវេលាគ្នាទេនោះមេធាវីក្រុមនីមួយៗមានរយៈពេល 40 នាទីហើយប្រសិនបើមេធាវីមានការបែងចែកពេលវេលាដោយឡែកពីនេះសូម ប្រាប់មកអង្គជំរះតែប្រសិនបើមិនមានការបែងចែកពេលវេលាទេនោះគឺមួយក្រុមមានពេលវេលា40នាទីហើយជាដំបូងនេះអង្គជំរះសូមប្រគល់នីតិនេះទៅមេធាវីការពារក្តីនួនជាមុនគេបាទសូមអញ្ជើញសូមអញ្ជើញ សូមគោរពលោកប្រធានសូមអនុញ្ញាតជម្រាបជូនលោកប្រធានថាពាក់ព័ន្ធទៅនឹងបញ្ហា A1នេះមេធាវីនាំមុខផ្ដល់សិទ្ធទៅលោកបានអបេនេគីដើម្បីធ្វើបន្ទាត់បတ်អន្តរកម្មពាក់ព័ន្ធនឹងប្រធានបတ်នេះសូមអរគុណលោកប្រធានអរគុណលោកមេធាវីការពារក្តីជាតិនៃមេធាវីនាំមុខតំណាងដើមរដ្ឋនេះដែលបាន Thank you, Your Honor. Good morning. I will be handling the general objections and specific objections with respect to Among the interview group, a letter
By a Japanese journalist, Another special category, the last two of the
Much of what I was planning on covering during this period has already been discussed yesterday in my remarks, so I will be handling the documents presented by the prosecution, and we provided a response in block form that is depending on the document, we fashioned a general response, and when necessary, a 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 response, and when
As I noted yesterday, the prosecution lumps everything into one category. It is presumed to be a statement. If it is a speech that allegedly was given by Mr. Sinchri, it is a statement. We, of course, feel that our primary objection is, first and foremost, the prosecution needs to be extremely precise on what it is that they're claiming. Is it an article? Is it a speech? Is it an actual statement, and what are the circumstances? So, for instance, if we were to just look at one example, and this would be What we don't have is Mr. Inksri's actual comments, but rather excerpts of what purportedly
he has indicated. And of course, we'll ask you, ask the question, why is this significant? Is this pled in the indictment, and if so, how does it connect to Mr. Hensley? Well, we would submit having an article by Elizabeth Becker in the Washington Post from 8 September 1975, and somehow used the content of what Becker alleges Mr. Hensley said as substantive evidence is unreliable. And therefore cannot, it should not be admitted. Of course, if Elizabeth Becker were to testify, then she could be shown this article, or the subject matter to the article, is relevant. And we assume that if that is the case, should be entitled to litigate the entire Mayaguez incident, which is the U.S. behavior, because there's ample evidence to suggest that the U.S. went ahead and deliberately attacked, knowing full well that no harm was being made to their, to those who, the Americans that had been captured. And in fact, a lot of American soldiers' lives were lost in that. But now we're off to a litigation of an incident that may or may not necessarily have anything to do with what is really at stake in this particular tribunal. But I just point this out, it's just a mere example. Because of our annex, I don't wish to go through every single example, Your Honor. We've made our objections, we'll have them. And I think that it would be better use of time for me to simply just show you a sampling. And then you can decide how you wish to approach these results. Another example is 366/7.1. 0.363. This is the title, Statement of Interim Domestic Service Broadcast, or Speech Entitled Interim Economic Progress. And then when you look at it, this document is an excerpt of a broadcast version of the speech. Again, it is not the entire speech. Supposedly, it is the broadcast itself. We don't know. We submit that some sort of testimony should come in, some sort of proof should be provided by the prosecution as to whether this particular document is what they purported to be. Certainly, we're not asking for the impossible. Let me give another example, Your Honor. There is the example of D56/20-124. This is purportedly a statement of Eng Sirih interview by Paul Steigen and Elizabeth Eadie from the Region Communist Party. This is a, we submit that this is not a statement. This is a partial English translation of the book, The Assault on Kampuchea, Why Vietnam Attacked. Now, obviously, we don't think that this has any probative weight at this point in time, particularly because it's outweighed by any prejudicial effect, given that unless the prosecution can bring the authors in and
verify to some degree what the actual nature of the statement, the official statement, was gathered from Mr. Ensari, and for us to cross-examine, to test that particular testimony, simply bringing in a partial English translation of a book and trying somehow to attribute the content of it to Mr. Ensari is insufficient. Another example, and this perhaps may be my last example, because again, I think we've made comprehensive submissions already, so there's no need, simply because you gave us the 40 minutes, you should actually take it, is D366/7.1.5889. This is titled by the prosecution, statement of Ensari, from Peter McGuire, continuing partial transcripts of documents entitled Kampuchea, Death and Rebirth. And if we look at this particular document, Your Honor, one has to question why it is being presented. This document postdates the temporal jurisdiction of the ECCC. It is not relevant to proceedings in this particular case. This is what we submit. The document is unsuitable to prove the facts it purports to prove. It is an email to DC CAM. There has to be a showing why the document in of itself can come in and for the content of it to be used by the prosecution in proving something in the closing order without giving the benefit to the accused to cross-examine the actual author, especially if the author is available. Simply admitting an email to Mr. Yuk Chang, where, for instance, it begins with, "Dear Yuk, below are some quotes of Ensari and Ingrid saying ridiculous things. I'm not going to go on any further. Now, he's entitled to, this individual is entitled to his opinion. But I'm entitled to question that opinion. What the prosecution is not entitled to, we submit, is to simply bring this document in through the bar table without giving the opportunity to the defense and to Mr. Ensari in particular, to cross-examine this gentleman. And which goes back to my initial point of view that I wanted to make this morning, and this is why I don't want to take up the time to go through every document. To simply say that in a document, something might be in it that purports to be somewhat relevant to something that's in the closing order. That in and of itself is an insufficient basis for admitting a document. And then to say, don't worry about authenticity and reliability. You can deal with that when you get to the weight of it, especially when you determine how probative the document may be. We submit that before having these sorts of documents in, which are mischaracterized as statements, should not come in unless the prosecution is prepared to demonstrate the reliability of the content therein. Obviously, if you have a copy from the New York Post, we're not
challenging the fact that this did not appear in the newspaper. We're not suggesting, for instance, that authenticity in this instance needs to be proved. They can certainly bring in the New York Post or the Washington Post or the New York Times as a copy of the newspaper. That's sufficient. But the content itself, we could say is reliable in the sense that it hasn't been tampered with. So the article is what it purports to be, but does it automatically come in, and do we take this piece of evidence, which we submit as hearsay, an out-of-court statement offered for the truth of the matter asserted therein? Or do we reject it? We submit the better principle is for the prosecution to try to establish how this sort of an article is actually relevant, first of all. But second of all, and most importantly, if the article itself, as the Becker article, contains excerpts or inseries stating what was the rest of his statement? What else did he say? What questions were posed to him? What were his actual answers, as opposed to the paraphrasing that was done by Elizabeth Becker, that was then looked at by an editor who then edited it, because they might have had, because this is how the newspaper business goes, because usually they're worried about space, and how the article actually came out. Not to mention, as I've indicated, if the content of the article would lead us into another area of litigation that's not necessarily relevant to this tribunal, then what is the purpose of admitting it? So, to wrap up, Your Honors, we urge you to look at our annex. We made our specific objections as to why we believe these sorts of documents should not come in. We've argued how we believe, what we believe the test should be, and the process by which you need to go through the documents. And we submit that the better process here is for the prosecution to actually identify who are the witnesses they believe can lay certain basic foundations as to certain types of documents. Whether they're telegrams, whether they're minutes of meetings, whether they're UN documents, if they have such a list, then perhaps the prosecution should invite the trial chamber to call those individuals at some point as early as possible or at some point in order to lay the proper foundation. And I think if that were done, perhaps we wouldn't be going through this exercise. But getting back to Mr. Yuk-Cheng, since a great deal of the documents based on the prosecution's motion, where they listed what I call the offer of proof on all the 26 categories of different documents, they heavily rely on Mr. Yuk-Cheng and the D.C. camp. And we submit that it's insufficient to simply say this document came from D.C. camp, and therefore it has a certain, it is reliable in and of itself. Simply because a document came from an archive, that doesn't mean that the document is authentic or reliable unless and until you can establish that archive does its own screening process, and through that screening process made a determination that the document was authentic and reliable. What normally happens is an archive is developed such as DC CAM by simply collecting. If in fact DC CAM has indeed gone through the process of actually screening the documents, then of course that's something to be considered. But we submit simply saying, here's a document that says you win, and it should automatically come in. We submit that's insufficient. The prosecution needs to establish certain other indicia
Or documents that are called statements of Ms. Ingsirin, and then merely excerpts or summary, that if they are to be admitted, that you do so with the proviso that at some point, unless you have independent indicia that would validate the content of whatever it is that Ms. Ingsirin is alleged to have said in those summaries, in that paraphrasing, unless you have that independent indicia, that little or no weight be given to it. Thank you very much, Your Honor. Your Honor, I have no further remarks to make on this unless there are any questions from the bench. Thank you. Thank you, Mr. Chair. Thank you, Mr. Chair. ឡើងនៅសេចក្តីជំទាស់របស់ខ្លួនទៅនឹងឯកសារប្រភេទ A1 បាទអធិប្បាយតកតងនឹងឧបសម្ព័ន្ធ1ដែលសហប្រិយអញ្ញាបានលើកជាបន្ទុកសម្រាប់ការចាប់ប្រកាន់នៅក្នុងឯកសារលេខ ដែលបង្ហាញពីតម្រុយនៃភាពដែលគួរឲ្យជឿជាក់បានរបស់ឯកសារមួយចំនួនសហប្រិយអញ្ញាបានផ្ដល់ត្រឹមតែការចង្អុលបង្ហាញជាទូទៅប៉ុណ្ណោះជាទូទៅទៀតសហប្រិយអញ្ញាបាននិយាយថាខ្លួនបានកត់សម្គាល់សញ្ញាសម្គាល់ដែលបានចែកសម្រាប់ ប្រភេទឯកសារនីមួយៗគឺមានលក្ខណៈជាការបង្ហាញហើយគ្មានចេតនាសម្រាប់ជាការបញ្ជាក់ច្បាស់លាស់គ្មានសេសសល់អំពីទ្រង់ទ្រាយលក្ខណៈនៃភាពជឿជាក់បាននិងជាយថាភូតនៃឯកសារទាំងនោះឡើយដោយសារឯកសារទាំងនោះមានចំនួនច្រើនក្នុងបញ្ជីឯកសារការធ្វើដូច្នេះគឺកាន់តែមានជាបន្ទុកហួសហេតុ ដូច្នេះសហប្រិយអញ្ញាធ្វើឲ្យគេយល់ថាដោយសារចំនួនដ៏ច្រើននៃឯកសារដែលខ្លួនមានបំណងប្រើជាភស្តុតាងខ្លួនពេញចិត្តនៅស្ងៀមមិនផ្ដល់ព័ត៌មានលម្អិតអំពីយថាភូតនិងភាពជឿជាក់បាននៃឯកសារនីមួយៗនេះអញ្ចឹងយើងសង្កេតថាទង្វើនេះ ការដែលមិនបង្ហាញនេះវាអាចជាការធុញទ្រាន់មួយតែវាពិតជាមិនមែនជាការងាររបស់មេធាវីការពារដើម្បីមកបង្ហាញការងារនេះជំនួសសហប្រិយអញ្ញានោះទេបើសហប្រិយអញ្ញាយល់ថាឯកសារដែលមានក្នុងបញ្ជីរបស់ខ្លួនទាំងនោះមានចំនួនច្រើនពេកអញ្ចឹងយើងអាចធ្វើការសារើ យកឯកសារណាដែលមានប្រយោជន៍សម្រាប់រឿងក្តីសម្រាប់ការដាក់បន្ទុកដើម្បីយកមកធ្វើការដេញដោលក្នុងចំណោមឯកសារចំនួន 233 នៅក្នុងឧបសម្ព័ន្ធ 1 នេះមានតែឯកសារមិនដល់ 70 ផងដែលសហប្រិយអញ្ញាបានផ្ដល់តម្រុយពីភាពជឿជាក់ But
ប៉ុន្តែសួរថាតម្រុយទាំងអស់នោះក៏មិនទាន់មានភាពច្បាស់លាស់នៅឡើយដែរ យើងអាចសម្គាល់បានថាសហព្រះអញ្ញាច្រឡំនៅសញ្ញាន 2 ដែលយើងបានពិភាក្សាតាំងពីម្សិលមិញ ពីយថាភូតរបស់ឯកសារហើយនឹងភាពជឿជាក់ទៅលើខ្លឹមសារនៃឯកសារនោះហើយយើងក៏បានពិភាក្សាទៅលើភាពពាក់ព័ន្ធនៃឯកសារនោះផងដែរដែលយើងអាចចាត់ទុកថាជាចំណុចដំបូងដើម្បីលើកយកឯកសារណាមួយយកមកធ្វើការដេញដោល ខ្ញុំសូមបញ្ជាក់ថាវាមានភាពខុសគ្នារវាងឯកសារមួយដែលមានតម្លៃរបស់វាអាស្រ័យទៅលើយថាភូតឬយថាភាពរបស់វានិងឯកសារមួយទៀតដែលមានតម្លៃរបស់វាអាស្រ័យទៅលើភាពជឿជាក់បានក្នុងចំណុចនេះខ្ញុំសូមបញ្ជាក់ថាការលើកបង្ហាញរបស់សហព្រះអញ្ញាត្រូវបញ្ត្រូវ កំណត់យកថាតើឯកសារទាំងអស់នោះវាជាប់ពាក់ព័ន្ធនៅក្នុងរឿងក្តីដែរឬទេនៅពេលដែលឯកសារមួយដែលបានក្នុងទស្សនៈរបស់សហព្រះអញ្ញាយល់ថាវាជាប់ពាក់ព័ន្ធហើយគឺត្រូវបញ្ជាក់អំពីយថាភាពរបស់ឯកសារនោះថាតើបានធ្វើត្រឹមត្រូវឧទាហរណ៍បើសិនជាឯកសារនោះជាប្រភេទព័ត៌មាន ជាកាសែតសួរថាវាជាកាសែតដើមដែលចេញពីឈ្មោះកាសែតឬក៏អ្នកនិពន្ធពិតប្រកបដែរឬទេវាមិនមែនជាកាសែតដែលគូពីចម្លងដែលអាចឲ្យមានការច្រឡំការវាយពាក្យខុសឬក៏ច្រឡំខ្លឹមសារអីផ្សេងទៀតដែរឬទេនេះបញ្ជាក់ពីភាពដើមនៃឯកសារ ទី 2 នៅពេលដែលយើងពិនិត្យទៅលើខ្លឹមសារនៃកាសែតនោះគឺត្រូវពិនិត្យថាតើវាមានភាពជឿជាក់ប៉ុណ្ណាបានន័យថាខ្លឹមសារដែលមាននៅក្នុងសារព័ត៌មាននោះវាមានប្រយោជន៍ដែរទេសម្រាប់ជាការដាក់បន្ទុកជួនកាលទៅវាអាចមានប្រយោជន៍ប៉ុន្តែវាជាព័ត៌មានដែលមិនពិតប្រាកដ ព័ត៌មានคล้ายๆជាការបំភ្លឺបាទដូច្នេះភាពចាំបាច់នៃការពិនិត្យទៅលើចំណុចទាំងពីរយ៉ាងនេះគឺត្រូវតែធ្វើដាច់ខាតចំពោះឯកសារឧទាហរណ៍ក្នុងឯកសារលេខ158 របស់សហព្រះអញ្ញាបានពន្យល់ពីសេចក្តីថ្លែងការណ៍របស់ជនជាប់ចោតចំនួន 31 ឯកសារដែលបានផ្សាយក្នុងកាសែតល្បីៗដូចជា Newsweek, New York Times និង Washington Post ប៉ុន្តែយើងសួរថាតើឯកសារទាំងអស់នោះបានដោយរបៀបណា នៅក្នុងការបញ្ជាក់របស់សហព្រះអញ្ញាបានបង្ហាញថាឯកសារខ្លះបានពីប្រភពសាធារណៈខ្លះបានមកពីមជ្ឈមណ្ឌលឯកសារ D.C. Cam ហើយខ្លះទៀតត្រូវបានដាក់បញ្ចូលក្នុងសំណុំរឿងដោយសហចក្រមស៊ើបអង្កេតអញ្ចឹងព័ត៌មានដែលយើងបានទទួលនេះវាខ្លីពេកវាមិនគ្រប់គ្រាន់សម្រាប់ឲ្យយើងបញ្ជាក់អំពីយថាភាពនៃឯកសារ ឬក៏ភាពជឿជាក់នៃឯកសារនោះបានទេម្យ៉ាងទៀតព័ត៌មានបែបនេះគ្មានប្រយោជន៍អ្វីសម្រាប់ឯកសារប្រភេទនេះឡើយជាក់ណាស់ការដេញដោលនៅទីនេះមិនមែនដើម្បីចង់ដឹងអត្ថបទរបស់កាសែត Washington Post និង New York ថែមមានយថាភូតឬអត់ទេអ្វីដែលយើងត្រូវការមែនទេនោះគឺ ភាពជឿជាក់ទៅលើខ្លឹមសារមិនមែន
ទៅលើទម្រង់របស់វាទេដូចគ្នានេះដែរចំពោះសេចក្តីថ្លែងរបស់ជួនចាប់ចោតក្នុងអំឡុងពេលស៊ើបអង្កេតនៅពេលសួរចម្លើយណាការបង្ហាញខ្លួនជាលើកដំបូងឬក៏កិច្ចវិភាសាដេញដោលសហព្រះអញ្ញាបានពន្យល់ថាឯកសារទាំងនោះត្រូវបានរៀបចំឡើងដោយការិយាល័យសហជាក្រមស៊ើបអង្កេតណាមានទម្រង់ផ្នែកខាងក្នុងសំខាន់សំខាន់ដូចជាផ្តិតមេដៃឬក៏ចុះហត្ថលេខាដូចមានចែងនៅក្នុងវិធានផ្ទៃក្នុងនឹងមានការបោះត្រាជាផ្លូវការដោយតុលាការជាដើមយើងសូមអបអរសាទរចំពោះកិច្ចប្រឹងប្រែងរបស់សហព្រះអញ្ញាដែលបានបង្ហាញអំពីអត្ថបទសារព័ត៌មាននិងកំណត់ហេតុស្ដាប់ចម្លើយទាំងនេះថាមានយថាភូតប៉ុន្តែបើយើងមើលមែនទែនទៅវាជាលំហាត់មួយដ៏វែងណាអាចថាគ្មានប្រយោជន៍សម្រាប់រឿងក្តីនេះទៀតផងអ្វីដែលយើងចង់ដឹងសម្រាប់ឯកសារប្រភេទនេះគឺថាតើអត្តន័យរបស់វាអាចជឿជាក់បានឬអត់គឺមានន័យថាតើអ្វីដែលជួនចប់ចោតបាននិយាយគួរឲ្យជឿជាក់បានទេតើអ្វីដែលអ្នកសរសេរអត្ថបទកាសែតសរសេរនោះគួរឲ្យជឿជាក់បានទេសហព្រះអញ្ញាខកខាននឹងបានផ្ដល់ការបង្ហាញនៅតម្រុយដែលពាក់ព័ន្ធឲ្យលើសពីភាពដែលអាចជឿជាក់បាននេះទេដូច្នេះមានន័យថាការដេញដោលការវិភាគសារវាមិនត្រូវកន្លែងមិនត្រូវពេលមិនចំសាច់រឿងដែលយើងត្រូវនិយាយអញ្ចឹងមានតែការដេញដោលនៅក្នុងអង្គសេចក្តីទេដែលត្រូវបង្ហាញពីផុសតាងការដេញដោលដូចជាលក្ខចំពោះសាក់សីដើម្បីពិនិត្យថាតើផុសតាងដែលមានឬក៏ឯកសារដែលមាននោះអាចយកជាការបានប៉ុណ្ណាជាចុងបញ្ចប់យើងខ្ញុំសូមនិយាយពាក្យមួយតទៅទៅនឹងបទសម្ភាសជួនជាប់ចោតជាមួយនៅអ្នកផ្សេងទៀតជាមួយពីសហចក្រមស៊ើបអង្កេតយើងខ្ញុំសូមបញ្ជាក់ថានៅក្នុងឯកសារលេខ E158 នេះសហព្រះអញ្ញាបានលើកឡើងនឹងពិពណ៌នាយ៉ាងទូលាយអំពីឯកសារទាំងនេះប៉ុន្តែមិនបានផ្ដល់តម្រុយតាក់ទងទៅនឹងភាពជឿជាក់តតែសោះសហព្រះអញ្ញាបានត្រឹមតែព្យាយាមបញ្ជាក់ថាតើឯកសារទាំងនោះបានដាក់ចូលនៅក្នុងសំណុំរឿងដោយអង្គការណាមួយនៃតុលាការនេះឬថាវាត្រូវបានទទួលស្គាល់ជាភស្តុតាងនៅក្នុងសំណុំរឿង001រួចហើយឬក៏អត់នោះពីព្រឹកមិញក្រុមប្រឹក្សាជំនុំជម្រះប្រកាសជាបានស្ដាប់ឮលោកមេធាវី Michael Canavas បានបង្ហាញពីជំហរតាក់ទងទៅនឹងឯកសារដែលបានដាក់ចូលទៅក្នុងសំណុំរឿង001ហើយថាវាមិនមែនជាឯកសារដែលត្រូវតែយកមកប្រើនៅក្នុងសំណុំរឿង002នេះជាស្វ័យប្រវត្តិនោះទេវាទាមទារឲ្យមានការដេញដោលការត្រួតពិនិត្យពីភាគីដែលជាប់ពាក់ព័ន្ធទាំងអស់ពីព្រោះថាគោលជំហរក៏ដូចជាវិធីសាស្ត្រនឹងការយល់ដឹងការជាប់ពាក់ព័ន្ធនឹងរឿងក្តី
របស់ ភាគី មិន ដូច គ្នា ទេ ដូច្នេះ ឯកសារ ដែល មាន នៅ ក្នុង សំណុំ រឿង 001 វា ជា ឯកសារ ដោយ ឡែក គឺ ប្រើ សម្រាប់ 001 នៅ ពេល ដែល យើង ពិភាក្សា ពី ករណី 002 ឯកសារ នោះ ត្រូវ តែ ដាក់ ដេញ ដោល សារ ជា ថ្មី ឯកសារទាំងនេះជាការមានដូចជាកំណត់ហេតុឬសេចក្តីសង្ខេបកំណត់ហេតុក្នុងពេលធ្វើសម្ភាសជាមួយអ្នកកាសែតឬអ្នកប្រវត្តិសាស្ត្រជួនកាលសេចក្តីសង្ខេបកំណត់ហេតុទាំងនោះមិនទាំងបានធ្វើឡើងដោយអ្នកសម្ភាសខ្លួនឯងទេអ្នកផ្សេងអ្នកសម្ភាសហើយអ្នកធ្វើសេចក្តីសង្ខេបអ្នកផ្សេងមួយទៀតដូច្នេះ វាមិនឆ្លើយតបទៅនឹងភាពត្រឹមត្រូវពិតប្រាកដនៃខ្លឹមសារដើមចំពោះអ្នកដែលផ្ដល់សម្ភាសឬក៏អ្នកទទួលសម្ភាសនោះទេចំពោះឯកសារទាំងនេះបញ្ហាលើភាពជឿជាក់បានមានពីរកម្រិតដោយដែលខ្ញុំបានលើកឡើងអំបញ្ញមិញ ពីយថាភាពនិងពីភាពជឿជាក់នោះដូច្នេះអង្គសាវនាការត្រូវតែពិនិត្យទៅលើឯកសារនីមួយៗដែលសហព្រះអាញាលើកយកសម្រាប់ជាការដាក់បន្ទុកចំណែកឯ បទសម្ភាសដែលធ្វើឡើងដោយអ្នកកសែតឬក៏អ្នកប្រវត្តិសាស្ត្រយើងខ្ញុំមិនត្រឹមតែរក្សាសិទ្ធសង្ស័យទៅលើភាពជឿជាក់ទៅលើពាក្យពេចន៍ដែលប្រើប្រាស់ប៉ុណ្ណោះទេតែលើពីនោះទៀតគ្មានអ្វីដែលបង្ហាញប្រាប់យើងខ្ញុំសោះថាកំណត់ហេតុទាំងនោះឬសេចក្តីសង្ខេបលើកំណត់ហេតុទាំងនោះមានភាពត្រឹមត្រូវនិងពាក្យពេចន៍ដែលបាននិយាយនោះឡើយ ដូច្នេះក៏បីសហព្រះអាញាផ្ដោតការយកចិត្តទុកដាក់ទៅលើការខិតខំបង្ហាញឲ្យបានច្បាស់លាស់ថាកំណត់ហេតុទាំងនោះត្រូវធ្វើឡើងដោយដូចម្តេចវាមានប្រយោជន៍ជាងការបង្ហាញថាសេចក្តីថ្លែងការណ៍របស់ជនជាប់ចោតនៅចំពោះមុខចក្រមស៊ើបអង្កេតថាពិតជាបាន បោះត្រាដោយតឡាការឬក៏បានប្រិមិតដៃនោះនឹងតើកំណត់ហេតុទាំងនោះធ្វើឡើងក្នុងពេលធ្វើបទសម្ភាសឬក៏ធ្វើឡើងច្រើនថ្ងៃបន្ទាប់ពីធ្វើការសម្ភាសរួចហើយតើកំណត់ហេតុទាំងនោះធ្វើឡើងដោយផ្អែកទៅលើការបកស្រាយ ឬក៏ជាការកត់សម្គាល់ទៅលើសម្ដីរបស់អ្នកដែលផ្ដល់បទសម្ភាសប្រសិនបើដូច្នេះមែនតើយើងមានមធ្យោបាយអ្វីដើម្បីផ្ទៀងផ្ទាត់មើលថាតើការបកស្រាយពិតជាត្រឹមត្រូវដោយការប្រើពាក្យពេចន៍តាមការថ្លែងរបស់សាក្សីឬក៏អ្នកដែលផ្ដល់សម្ភាសនោះដែរទេ ទាំងនេះជាសំណួរដែលយើងខ្ញុំចាប់អារម្មណ៍ហើយដោយសារតែមូលហេតុនេះហើយទើបយើងខ្ញុំមានបំណងចង់សួរដេញដោលតទល់ជាមួយនឹងឯកសារនីមួយៗនៅក្នុងសាវនាការអង្គសេចក្តីនេះមានតែធ្វើបែបនេះទេទើបយើងអាចទទួលបានចម្លើយនិងសំណួរទាំងនោះ ហើយជាទស្សនៈរបស់ខ្ញុំសំណួរដ៏ពិតៗដែលអង្គជំនុំជម្រះត្រូវចោទសួរមុននឹងផ្ដល់តម្លៃដែលគួរឲ្យជឿបានណាមួយដល់ឯកសារទាំងអស់នោះដូច្នេះយើងខ្ញុំជំទាស់ទៅនឹងការដែលអង្គជំនុំជម្រះ
សន្និបាតចំពោះភាពជឿជាក់ទៅលើឯកសារហើយផ្ដល់តម្លៃទុកចិត្តណាមួយទៅលើឯកសារនឹងធ្វើកំណត់បង្ហាញនៅក្នុងដែលធ្វើកំណត់បង្ហាញនៅក្នុងសវនកម្មនេះដោយពុំមានការដេញដោល ខ្ញុំសូមជួលឧទាហរណ៍មួយដល់អង្គជំនុំជម្រះអំពីការប្រុងប្រយ័ត្នជាពិសេសដែលគួរធ្វើចំពោះអត្តបទសារព័ត៌មានឧទាហរណ៍ឯកសារ165នៅក្នុងឧបសម្ព័ន្ធ1 ដែលមានលេខកូដ D313/1/2/210ឯកសារនេះជាប់ពាក់ព័ន្ធទៅនឹងការថ្លែងរបស់លោកខៀវសំផន ចំណងជើងអត្តបទនោះគឺថាមានឈ្មោះថា Interview by Paula Brighty Institute Khieu Somphon Interview on Execution National Problems ជាភាសាអង់គ្លេសបើតាមសហប្រិយអញ្ញាលោក Khieu Somphon សាភិយាបានលើកឡើងថាលោកខៀវសំផនអាចធ្វើបទសម្ភាសន៍តាក់ទងទៅនឹងអត្តបទដែលខ្ញុំចំណងជើងអត្តបទដែលខ្ញុំបានលើកអំបញ្ញមិញនេះនៅថ្ងៃទី 22 ខែតុលាឆ្នាំ 1976 គឺខែតុលាឆ្នាំ 1976 តែអត្តបទនោះត្រូវបានបោះពុម្ពផ្សាយនៅថ្ងៃទី 26 ខែកញ្ញា ឆ្នាំ 1976 ទៅវិញអញ្ចឹងបានន័យថាការសន្និដ្ឋានរបស់សាភិយាញ្ញាថាលោកខៀវសំផនធ្វើបទសម្ភាសន៍នោះវាមុនពេលដែលកសែតនឹងចេញទៅទៀតអញ្ចឹងបានថាចេញកសែតហើយបានសម្ភាសន៍លោកខៀវសំផនតាមក្រោយម្យ៉ាងទៀតតទៅនឹងទីកន្លែងសម្ភាសន៍អត្តបទកសែតនោះបានបង្ហាញថា បទសម្ភាសន៍ប្រហែលជាធ្វើនៅទីក្រុងកូឡំបូក៏ប៉ុន្តែនៅក្នុងលិខិតមួយច្បាប់របស់លោកហ្វ្រង់ស័របងសូខ្ញុំសូមប្រកបឈ្មោះ FRANCOIS បងសូ PONCHAOD ផ្ញើជូនទៅលោកណោមចំស្គីណោម NOAM ចំស្គី CHOMSKY លោកប្រងសួរប្រងសួរគាត់បានផ្ញើលិខិតជូនលោកណោមចំស្គីចុះថ្ងៃទី 17 ខែសីហា ឆ្នាំ 1977 លោកបានបង្ហាញថាខ្ញុំមិនបានលើកឡើងពីឈ្មោះ Familie Christina នៅខែកញ្ញាឆ្នាំ 1976 នោះទេពីព្រោះថាខ្ញុំដឹងពីប្រភពច្បាស់លាស់ណាស់គឺថាស្ត្រីអ្នកកាសែតសញ្ជាតិអ៊ីតាលីនោះមិនដែលបានសម្ភាសន៍លោកខៀវសំផនទេ នាងមកជាមួយអ្នកកាសែតបារាំងហើយមិនបានដើរចេញពីអ្នកកាសែតបារាំងនោះមួយជំហានឡើយដូច្នេះចំណុចនេះឃើញវាផ្ទុយបាត់
ដែលលើកឡើងថាមានអ្នកកសែតទៅសម្ភាសលោកខៀវសំផនពេលនោះគឺមានការបង្ហាញថាវាអត់មានការពិតវាអត់មានអ្នកដែលទៅសម្ភាសលោកខៀវសំផនទេអញ្ចឹងសួរថាបើយើងពឹងផ្អែកទៅលើកសែតនោះដែរនិយាយថាដកស្រង់សម្ដីលោកខៀវសំផនចេះមួយចុះពីរតែយើងអាចយកវាមកធ្វើជាប្រយោជន៍សម្រាប់សវនាការនេះបានទេវាអត់ធ្វើទៅការទេ អញ្ចឹងហើយបានទៀមទាឲ្យមានការដេញដោវិភាកសារទៅលើភាពត្រឹមត្រូវភាពជឿគួរឲ្យជឿជាក់បាននៃឯកសារទាំងអស់នោះលោក William Sawcross បានចង្អុលបង្ហាញថាគ្មានអ្នកកសែតណាម្នាក់មានវត្តមាននៅក្នុងសន្និសីទនៅទីក្រុង Colombo អាចចូលទៅជួបលោកខៀវសំផននោះទេទោះបីចិត្តឬឆ្ងាយក៏ដោយ ទាំងអស់នេះជាការអះអាងបន្ថែមទៅលើសម្ដីអ្នកកសែតពីររូបដែលមានវត្តមាននៅក្នុងសន្និសីទដែលបានអះអាងថាអ្នកកសែតម្នាក់នោះមិនអាចធ្វើបទសម្ភាសបានឡើយហើយវាជាការក្លែងក្លាយអញ្ចឹងបានន័យថាគាត់ប្រឌិតអ្វីដែលចេញពីអ្នកចេញពីអត្ថបទកសែតនោះមិនមែនជាការពិតជាអត្ថបទក្លែងក្លាយ ចំណែកឯលោកណោមចំស្គីវិញលោកវាតម្លៃអត្ថបទនោះថាខ្ញុំសូមអានជាភាសាអង់គ្លេស Probably fabricated. Famiglia F A M I J L I A Christina C O I S T I A N A ឧទាហរណ៍នេះគឺជាការបង្ហាញមួយទៀតឲ្យយើងឃើញថាអង្គជំនុំជម្រះ ត្រូវតែវិភាកពិចារណាទៅលើឯកសារដែលត្រូវដាក់ជូនដោយសហប្រតិញ្ញានេះម្ដងមួយជាការចាំបាច់ជាចុងក្រោយដោយសារពេលវេលាខ្លីហើយដោយសារ សហប្រតិញ្ញាក៏បានបង្ហាញតម្រុយឲ្យគ្រប់ជ្រុងជ្រោយទៅលើភាពជឿជាក់បាននៃឯកសារទាំងនោះយើងខ្ញុំមិនអាចធ្វើការជំទាស់ទៅលើឯកសារនីមួយៗដែលមាននៅក្នុងឧបសម្ព័ន្ធរបស់សហប្រតិញ្ញានៅសប្តាហ៍នេះឡើយក៏ប៉ុន្តែតាមរយៈមូលហេតុដែលបានលើកឡើងនេះខ្ញុំសូមលើកដដែលថា ការវិដំឡៃត្រូវតែធ្វើឡើងទៅលើឯកសារនីមួយៗជាចាំបាច់គឺធ្វើនៅចំពោះមុខក្រុមប្រឹក្សាជំនុំជម្រះនៅក្នុងការជំនុំជម្រះលើអង្គសេចក្តីនេះសូមអរគុណបាទអរគុណលោកមេធាវី ឥឡូវនេះដល់ពេលសំរម្ងនឹងសម្រាប់ដើម្បីពិសាហាថ្ងៃត្រង់ហើយក្នុងជំរះប្រកាសសម្រាប់ចាប់ពីពេលនេះតទៅរហូតដល់ម៉ោង11ដល់រហូតដល់ម៉ោង1នៅសាមសិបនាទីរសៀលសូមអញ្ជើញចូលវិញដើម្បីបន្តកិច្ចដំណើរការសម្មនាការអនុរិយមន្ត្រីគុំឃាំងនាំខ្លួនលោកខៀវសំផនទៅកាន់បន្ទុករងចាំនៅខាងក្រោមសាលសម្មនាការនេះហើយនឹងឲ្យនាំគាត់ត្រឡប់មក កាន់សារសម្ដីការនេះវិញនៅរសៀលនេះឲ្យបានមុនម៉ោង1:30នាទីសូមជួយសម្រាប់ចុះ